បន្តទៅទៀតហ្នឹងគឺក្រុមការងារតំណាងឲ្យព្រះអង្គគ្រូព្រះកតិមុនីវង្សាសិនសុភ័ណ្ឌសហរដ្ឋអាមេរិកជន់ជារង្វាន់លើកទឹកចិត្តដែលព្រះអង្គនឹងបានជូនទៅដល់ក្មួយៗម្នាក់ចំនួន50ដុល្លារសហរដ្ឋអាមេរិកចឹងអនុមោទនាអោសាធុទាំងអស់គ្នាលើកដៃសាធុពេលគុំថតវីដេអូផងនឹងហើយចឹងអនុមោទនាព្រះអង្គគ្រូដែលមានបតីទឹកចិត្តបានប្រគល់ជូនរង្វាន់ដល់ក្មួយៗម្នាក់ចំនួន50ដុល្លារសហរដ្ឋអាមេរិកហើយក្រុមការងារបានឡើងទៅប្រគល់រង្វាន់ទៅដល់ក្មួយៗគ្រប់ចំនួនសាក់ម្នាក់50ដុល្លារចំនួន200ដុល្លារយើងអនុមោទនាណាជាបន្តទៀតចឹងសូមថ្លែងអំណរអគុណទៅដល់បងប្អូនយើងអ្នកភូមិព្រែកអ្នកបន្លាយចាស់ជ្រុំជានឹងពុត្រេតហើយជាពិសេសនោះអរគុណទៅដល់ព្រះអង្គគ្រូព្រះកតិមុនីវង្សាសិនសោភ័ណ្ឌក៏ដូចជាពុទ្ធបរិស័ទនៅសហរដ្ឋអាមេរិកដែលបានជួយជាជំនួយធ្វើផ្លូវដល់ភូមិព្រែកហើយក៏សូមអរគុណទៅដល់បងប្អូនយើងដែលបានមកជួយក្នុងពិធីបុណ្យមានដូចជាបងប្អូនយើងនៅជិតខាងបានមកជួយផ្នែកខាងចុងភៅអញ្ចឹងអរគុណទាំងអស់គ្នាទាំងកម្លាំងចំណាយកម្លាំងកាយកម្លាំងចិត្តដើម្បីជួយឲ្យកម្មវិធីបុណ្យយើងដើរមកដល់ទីបញ្ចប់ប្រកបដោយភាពរលូនអញ្ចឹងអរគុណក្រុមការងារយើងដែលបានជួយគ្នាដុតដៃដុតជើងជាងមួយខែដែលធ្វើឲ្យសមិទ្ធផលនានាហ្នឹងយើងបានសម្រេចជាពិសេសហ្នឹងអរគុណទៅដល់ផ្នែកចក្រានជើងឆ្នាំងដែលយើងព្យាយាមដុតដៃដុតជើងខាងចក្រានហ្នឹងឲ្យមានម្ហូបអាហារសម្រាប់បងប្អូនយើងទទួលទានទាំងអស់គ្នាអរគុណគ្រប់គ្រប់គ្នាអរគុណទឹកចិត្តដែលយើងខំប្រឹងព្យាយាមជួយគ្នាឲ្យពិធីបុណ្យឬការកសាងផ្លូវយើងបានសម្រេចហើយចំណែកប្រាក់ដែលនៅសល់ពីយើងចំណាយពីបុណ្យដែលសល់ប៉ុណ្ណាចាំក្រុមការងារបូកបញ្ជីសរុបភាសាទៀតហើយយើងនៅសល់ប៉ុណ្ណាចាំយើងប្រកាសតាម page តាម Facebook ជាថ្មីម្ដងទៀតទៀតអញ្ចឹងចម្រើនពរអរគុណដល់បងប្អូនប្រុសស្រីទាំងអស់ជាពិសេសនឹងអរគុណទៅដល់បងប្អូននៅក្នុងភូមិព្រែកទាំងមូលដែលបានជួយគ្នាចាត់ចែងបុណ្យហើយជាពិសេសនឹងអរគុណទៅដល់អ្នកជាងផាត់មុខដែលបានជួយមកផាត់ឲ្យមួយមួយលបាំដែលថត make up មុខទេណាបើយើងមានកម្មវិធីអីត្រូវការផាត់មុខហ្នឹងទំនាក់ទំនងគាត់បានអញ្ចឹងចម្រើនពរអរគុណទាំងអស់គ្នាតែប៉ុណ្ណេះដាក់គ្រឿងមកបាត់មកយើងបិទកម្មវិធី។